យើងលេខលោកតិចញោមអត់ដឹងថាទេព្រោះអញ្ចឹងទៅពងគួយបដារនឹកដាងនិយាយពីអីណាធေါ်វាមានច្រើនប៉ុន្តែយើងត្រូវរើសគោធေါ်ផ្សេងផ្សេងគ្នាដើម្បីចាក់ផ្សាយទៅគេស្ដាប់ហ្នឹងហើយតាមដានទៅវាខុសខុសនេះអញ្ចឹងណាញោមយោនរោជនឯណាកបញ្ញាត្រាស់ក្តីខ្ជិលអូសាសង្ឃទានសិលសុតរំលឹកព្រះតរថ្លៃគាថា8បត់ខំសូតសពសពថ្ងៃកើតមង្គលជានិរន្តរសោនរោរាជជននោះបានរំដោះរោគអាសន្នឧបទ្រពអណិចលុនមានប្រការផ្សេងផ្សេងបងគឺនិព្វានសុកន្លងលែងទុកទាំង4កងដោយពុទ្ធជ័យមង្គលនេះនមថុរតនតយសៈទូលព្រះបង្គំខ្ញុំព្រះករណម្ចាស់សូមលើកកំបងគង់អញ្ជលីគោរពនិងនមស្ការចំពោះព្រះប្រជុំ3នៃបត្រៃរតគឺព្រះពុទ្ធរត1ព្រះធម្មរត1និងព្រះសង្ឃរត1អាតរិណៈដោយសេចក្តីគិរវៈជ្រះថ្លាដល់ពងពោះឧត្តមឧត្តមប្រសើរស្មើដោយជីវិតសពសពកាលសូមមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូបជាតិការកណាប់គុណចាស់គ្រប់ប្រពរព្រះអង្គដែលគង់ក្នុងទីអវាសវត្តធម្មចក្ររាមនៃយើងដោយសេចក្តីគិរវៈជ្រះថ្លាដល់ពងពោះចម្រើនពរចំពោះលោកគ្រូចាលោកយាយលោកតាពុទ្ធបរិស័ទសាស្ត្រសាប្រុសប្រុសស្រីសម័យប្រានទានប្រធានបញ្ញកម្មតលបងប្រធានចាគណៈកម្មការពុទ្ធបរិស័ទចំណោះជើងវត្តទាំងអស់ថ្ងៃនេះបុត្រធីតាប្រុសស្រីទាំងបុត្រវសាបុត្របង្កើតចៅវសាចៅបង្កើតញាតិមិត្តជិតខាងបងប្អូនកូនចៅនៃលោកឪពុកច័ន្ទឡមព្រមទាំងញាតិកាទាំង7សន្តាននៃកូនចៅប្រុសស្រីទាំងអស់បានស្រោះស្រួលមូលមតិគ្នាជាឯកច្ឆន្ទលះទៅនៅហិរញ្ញលុយកប្រកាសនឹងពេលវេលាដ៏មានតម្លៃដើម្បីប្រារព្ធនឹងប្រព្រឹត្តទៅនៅបុញ្ញនិធិមួយដ៏ប្រសើរដែលយើងឲ្យនាមប្រកាសហៅថាពិធីបុណ្យគម្រប់ខួប1ឆ្នាំជាកិច្ចចម្រើនទៅនៅបុញ្ញនិធិទាំងអស់នេះផ្សាយជូនចំពោះលោកឪពុកច័ន្ទឡមជាតាច័ន្ទឡមជាប្រធានដែលលោកបានអនិច្ចកម្មឃ្លាតប្រតអំពីយើងជាកូនចៅប្រុសស្រីទៅអស់រយៈកាល1ឆ្នាំនឹងថ្ងៃនេះម្ចាស់ផ្ដើមទានប្រធានបញ្ញកម្មមានម្ដងលោកម្ដងអ្នកស្រីទេបងច័ន្ទរីច័ន្ទសិថាអានចឹងត្មងនោះម្ដងប្រុសម្ដងស្រីបងច័ន្ទរីច័ន្ទសិថាច័ន្ទរឹមនិងដនវោច័ន្ទថៃនិងច័ន្ទណាកុយនិងច័ន្ទធឿនច័ន្ទសរ៉េនច័ន្ទវុធីអធិស្ស្រ័យណាញោមណាបងអានចឹងហ៎ពូម្ដងបងអ្នកស្រីម្ដងលោកប្រុសលោកស្រីបងនឹងកូនចៅទាំងអស់សត់សឹងតែជាបុត្រប្រកបដោយធម៌បានលះទៅនៅហិរញ្ញលុយកប្រកាសនឹងពេលវេលាដ៏មានតម្លៃប្ររពនឹងប្រព្រឹត្តទៅនៅបុញ្ញនិធិណាដ៏ប្រសើរជូនចំពោះលោកឪពុកជីតានាវេលាឱកាសថ្ងៃនេះយើងដឹងដំណឹងលឺនឹងជ្រាបគ្រប់គ្នាអស់ហើយថាថ្ងៃនេះកូនចៅនៃលោកឪពុកច័ន្ទឡមជីតាច័ន្ទឡមជាប្រធានបានលះទៅនៅហិរញ្ញលុយកប្រកាសណប្រកបព្រមដោយសទ្ធាជ្រះថ្លាជាអសង្ខារឹកគឺដោះចេញពីហតយៈពីក្នុងបេះដូងរបស់យើងជាកូនចៅប្រុសស្រីដោយមិនមានអ្នកណាមួយជំរុញអូសទាញដឹកនាំណាគឺកើតដោយសទ្ធាជ្រះថ្លាដ៏ល្អបរិសុទ្ធក្នុងនាមជាបុត្រធីតាប្រុសស្រីប្រកបព្រមដោយកតញ្ញូនិងកតវេទីបុគ្គលជាអ្នកដឹងហើយជាបុគ្គលបានតបទៅនៅសេចក្តីល្អចំពោះលោកអ្នកមានគុណតាំងតែពីលោកនៅមានបជនកូនចៅប្រុសស្រីនិមន្តព្រះសង្ឃទៅសូត្រធម៌សង្ឃទានលហូតដល់កត់
អស់បុណ្យអស់កុសលទៅក៏កូនចៅនៅតែបំពេញសេចក្តីល្អជាប់រឿយរឿយជានិច្ចកាលគ្រប់ពេលគ្រប់វេលានេះដោយអំណាចនៃសេចក្តីល្អការបណ្ដោះបណ្ដាលឃុំក្រងថែរក្សាកូនប្រកបព្រមដោយធម៌ដល់ទៅពេលគាត់ឃ្លាតប្រត់ទៅក៏កូននឹងសងឪពុកម្ដាយដោយធម៌ដូចគ្នាយ៉ាងដែរដូចអាត្មាតែងបញ្ជាក់ថាម្ដាយឪពុកលោកចិញ្ចឹមយើងឃុំក្រងថែរក្សាយើងប្រកបព្រមដោយព្រមវិហារធម៌ទាំងឡាយ4មានន័យថាឃុំក្រងយើងដោយធម៌ទើបយើងរស់នៅមានសេចក្តីសុខអញ្ចឹងពេលដែលយើងរស់នៅមានសេចក្តីសុខមានសុភមង្គលរឹងដៃរឹងជើងមានយសសឋានៈទូនីតិគ្រប់គ្នាអស់ហើយប្រកបព្រមដោយសេចក្តីសុខគ្រប់គ្នាអស់ហើយយើងក៏ត្រូវសងគាត់ដោយធម៌វិញដែរប៉នឹងអត់អាចយកលុយកាក់ប្រាក់កាសរបស់ក្នុងលោកនេះទៅសងលោកវិញទេរបស់ទាំងហ្នឹងគឺចាត់ចូលក្នុងបច្ច័យ4និងសង្ឃៈធម៌5ដែលយើងត្រូវសង្គ្រោះគាត់ប៉ុន្តែអ្វីដែលត្រូវសងម្ដាយសងឪពុកកូនខ្លះអត់យល់តែខ្ញុំខំធ្វើវេលាឲ្យម៉ែឯងអស់មួយហើយមិនសងអាម៉េចបងអាហ្នឹងមិនហៅថាសងទេណាព្រះលោកសំដែងថាអ្វីដែលយើងត្រូវសងលោកគឺសងដោយធម៌4ដូចគ្នាព្រោះលោកឃុំក្រងថែរក្សាយើងដោយធម៌4អញ្ចឹងយើងត្រូវយកធម៌4ទៅសងលោកវិញហើយដឹងធម៌ដែលយើងត្រូវសងម៉ែឲ្យយើងឯងកូនចៅដឹងណាធម៌4ហ្នឹងទី1សទ្ធាណាម៉ែមិនតាន់មានសទ្ធាដឹកនាំម្ដាយឪពុកឲ្យចេះធ្វើបុណ្យជឿបុណ្យជឿបាបអូឧបមាថាគាត់មានមិច្ឆាទិដ្ឋិមិនជឿបុណ្យបាបគុណទោសល្អក្រក់ឲ្យយើងដឹកនាំគាត់ឲ្យយល់ត្រូវណាទី2សិលម្ដាយឪពុកមិនតាន់មានសិលយើងសងគាត់គឺដឹកនាំគាត់ឲ្យចេះរក្សាសិលនេះចម្រើនសេចក្តីល្អគុណធម៌ហាត់ពុតលុតដំអប់រំកាយវាចាចិត្តឲ្យមានរបៀបរៀបរយនេះជាកូនដែលប្រកបដោយធម៌ព្រះលោកសរសើរណាញោមព្រះលោកសរសើរថាបុត្រទាំងឡាយណាដែលសងម៉ែឪដោយធម៌ទាំងឡាយ4នឹងលោកពោលសរសើរថាជាអតិជាតបុត្រជាបុត្រខ្ពស់ជាងតកូលព្រោះកូននឹងវាមាន3វាមានអតិអនុអវៈអតិនឹងវាខ្ពស់ជាងគេអនុនឹងកូនបន្ទាប់អាកូនបន្ទាប់នឹងគឺសបោរាល់ថ្ងៃនឹងទាំងញោមទាំងអាត្មានឹងគេហៅថាកូនបន្ទាប់អាត្មានេះបែបចោអតិឯងព្រោះបានបួសបានសងគាត់ដោយធម៌គ្រប់សពអស់ហើយប៉ិនបើយើងទូទៅដែលអត់បានបួសសងដោយធម៌អត់បានដឹកនាំម៉ែឲ្យមានសទ្ធាមានសិលមានចក្កៈមានបញ្ញាសមាទិដ្ឋិទេយើងគ្រាន់តែចាំគាត់ដោយបច្ច័យ4សង្គ្រោះគាត់ដោយសង្ឃៈធម៌5អានឹងគេហៅថាអនុជាតបុត្រអាដឹងគុណខ្លះមិនដឹងគុណខ្លះសម្ដីតុនខ្លះពីរោះខ្លះមិនពីរោះខ្លះកាយដូចយើងតុនខ្លះថ្ងៃខ្លះរឹងដាក់គាត់ខ្លះភ្នែកថ្ងៃខ្លះតុនខ្លះថ្ងៃខ្លះយើងសម្លក់សម្លឹងដាក់គាត់ទៅលើក្រោមទៅអាចិតដូចត្រង់ខ្លះមិនសូវត្រង់ខ្លះភូតខ្លះនឹងឯត្រង់ខ្លះអានឹងគេហៅថាអនុជាតបុត្រកូនទី2ហើយបើអាកូនទី3នោះអានោះចប់អត់ដែលធ្វើសេចក្តីល្អអ្វីសោះចំពោះម្ដាយឪពុកមានតែនាំទុកទោសក្តៅក្រហាយឲ្យម្ដាយឪពុកដូចអាត្មាចេះនិយាយការនៅខ្មែរថាកូនគេអ្នកប្រកបដោយធម៌គេដប់ម៉ែឲ្យគេទៅតវត្តទៅតសុំសិលអាកូនមិនប្រកបដោយធម៌ដប់ឲ្យវាម៉ែវាទៅតប៉ោះពលីចុះតាពេលវាយគេបែកមុខបែកមាត់ឬមានបញ្ហាអីគេរកតាអាណាព្យាបាលហ្នឹងនឹងអញ្ចឹងម៉ែអ៊ូនេះទៅហើយលើកដៃសាពះធូនធូនលោកមិនប៉ោះហើយកូនខ្ញុំអាហ្នឹងតែប៉ុណ្្នឹងទេកុំប្រកាន់វាបងគេ20 30ម៉ឺនអញ្ចឹងរួចស្អីឡូវអីទៀតទៅទៀតប៉ហ្នឹងណាអញ្ចឹងកូនដូចអាត្មាបញ្ជាក់អញ្ចឹងវាមាន3ប្រភេទហ្នឹងអតិអនុអវៈអតិជាតបុត្រវិសេសផុតស្កលសិលទាន
នាំឪទៅនិពានឈានតរកន្លែងសុកចេះលើសគេដរាបជាបនបាបប្រែតនរកមិនលមោបទ្រពលិមួកភ័យក្នុងពួកវត្តសង្សារអនុជាតិតបត់ស្លូតបំផុតសនុកប្រើប្រកបការប្រសើរដើរទៅតាមលំអានឪបដៅទទួលយកចេះលៃលោកស្គាល់ខុសត្រូវដឹងគុណទោសល្អអក្រក់សខ្មៅមិននាំម៉ែឪទៅអបាយអវៈជាតិតបត់ខូចបំផុតតាំងពីក្មេងដើរប្រព្រឹត្តព្រើលផ្សេងផ្សេងដើរលេងលបែងស្ដីមិនស្ដាប់មិនស្ដាយជាតិកំណើតល្ងង់ស្លុតស្លោតដល់ចាស់ស្លាប់ត្រឹមត្រូវមិនចេះស្ដាប់ពិបាកម៉ែឪប្រាប់ទាំងយប់ថ្ងៃម៉ែឪមានគុណណាស់វាមិនសំពះខ្មាស់អៀនដៃបើអ្នកក្រៅដតីវិស័យសោះសំពះបានឆ្លើយបាទចាស់ចាខ្ញុំភៀបរំទុំនឹងសណ្ដានបើម៉ែឪឯងក្នុងស្ថានវិញ្ញាណឆ្លើយស្អីអញអឺអើអញ្ចឹងកូនវាមាន3ឋានៈហ្នឹងយើងទាំងអស់គ្នាថ្ងៃនេះចាត់ថាជាអនុជាតបុត្រនិងអតិជាតបុត្រគ្រប់គ្នាអ្វីដែលអាត្មាចង់លើកឡើងថ្ងៃនេះចង់បញ្ជាក់ថាមនុស្សយើងម្នាក់ម្នាក់ណាគឺយើងរស់ដោយសារបុណ្យហើយម្ដាយឪពុកខំក្រងយើងដោយល្អដោយសារធម៌នឹងលោកក្របសង្កត់ធម៌4នឹងមកលើយើងចាំងយើងទាំងអស់គ្នាត្រូវសងធម៌4នឹងទៅលោកវិញទី1សទ្ធាទី2សិលទី3ចាកៈបើគាត់មិនតាន់ចេះលះដឹកនាំគាត់ឲ្យលះទៅនៅមជ្ឈរិយៈគឺសក្តិប្រកាន់មាំចេះធ្វើបុណ្យឲ្យទានទី4បញ្ញាសមាទិដ្ឋិបើគាត់យល់ឃើញខុសទាញគាត់ឲ្យមកត្រូវដោយកូនចៅសុខខ្មែរអីណាទាញម្ដាយទាញឪពុកដែលដើរខុសបាទទាញបានទេញោមអើយបោះនឹងគេតបក់នៅតាណាទៅអាលងិតមេឃប៉ាន់ទៅអត់មានក្មេងទេសត្វតាចាស់ចាស់ហ្នឹងហើយឯកូនថាដែរសាមកថាលោកគ្រូហើយមិនមែនមិនទាញទេមិនមែនប្រាប់ទេប្រាប់ហើយប៉ុន្តែប្រាប់គាត់មិនបាននឹងតែតិដ្ឋិគាត់ទៅណាទៅហ្នឹងហើយមួយទៀតគេវាពិបាករឿងស្រុកយើងហ្នឹងវាពិបាកនិយាយក៏និយាយហើយនិយាយធម៌បានបោះមកតែនិយាយចូលចូលលើហ៎នៅនៅមសក់ដែរញោមឃើញហើយវាចេះសង្វេគជាតិយើងពិចារណាទៅសំណោះបោះសំណោះមិនដឹងថាត្រូវជួយយ៉ាងណាពីណាទៅណាទេប៉ុន្តែខំប្រឹងថានិយាយដាស់សតិប្រជាជនមួយថ្ងៃតិចថ្ងៃតិចនឹងតាំងពីនៅខ្មែរមកប៉ុន្តែគេស្គាល់ចរិតលក្ខណៈអាត្មាច្បាស់ណោះយើងនិយាយរឿងធម៌យើងអញ្ចឹងយើងសងគាត់ដោយគុណធម៌ម្ដាយឪពុកខំក្រងយើងដោយល្អហើយបានយើងគ្រប់គ្នានឹងណារលឹកគុណតបគុណលោកឪពុកតាំងតែពីលោកនៅបច្ចុប្បន្នថែរក្សាចិញ្ចឹមទំនុកម្រងបីបាច់ថែរក្សាឃុំក្រងគាត់ដោយល្អគាត់ឃ្លាតប្រត់ទៅហើយទោះបីជារយៈកាលមួយឆ្នាំក្តីរហូត10ឆ្នាំ20ឆ្នាំទៅមុខទៀតក៏គុណធម៌និងសេចក្តីល្អរបស់លោកឪពុកហ្នឹងវាដក់ជាប់ក្នុងហត្ថយៈរបស់យើងគ្រប់គ្នាក្នុងបេះដូងរបស់យើងទុកគ្នាព្រោះអីព្រោះការលោកឪពុកនៅមានបច្ចុប្បន្នលោកសាព្រោះតែសេចក្តីល្អមកលើយើងមែនទេញោមលោកសាប្រុសតែសេចក្តីល្អមកលើយើងដល់អញ្ចឹងអាការជាប់នៅក្នុងចិត្តរបស់យើងក៏ជាប់តែសេចក្តីល្អដែរដូចម៉ាឡប់បញ្ជាក់ថាមនុស្សយើងចងចាំតែរបស់ពីរទេហើយអាទៅតាមខ្លួនក៏ទៅតែពីរហ្នឹងដែរខ្ញុំដឹងអីខ្លះទេខ្ញុំហ្នឹងអាល្អបំផុតនិងអាក្រក់បំផុតគឺយើងចងចាំអត់ភ្លេចទេមនុស្សយើងគឺចាំតែពីរហ្នឹងអាល្អបំផុតនិងអាក្រក់បំផុតអាល្អមមមមដូចម៉ែចិញ្ចឹមបីបាច់ថែរសាយកបាយយកទឹកអីមកឲ្យយើងឈឺជាក្តៅល្ងាអីធម្មតាបិចុកថ្នាំបិចុកអីហ្នឹងអត់សូវនឹកទេអត់សូវចងចាំទេប៉ិនបើឧបមាថាយើងមានគ្រោះថ្នាក់អីធ្ងន់ធ្ងរចិត្តដាច់ខ្យល់ដង្ហើមចង្ហិតដេកនៅពេទ្យដាក់អុកស៊ីសែនខ្យល់ដកសឹងឲ្យមិនដល់គ្នាស្រាប់តែម៉ែនៅក្បែរខ្លួនគ្រប់ពេលគ្រប់វេលា24ម៉ោង4ដល់10ថ្ងៃឬក៏5ដល់10ថ្ងៃតម្រាំតែដឹងខ្លួនវិញឃើញភ្នែកអឹមអឹមឃើញម្ដាយនៅក្បែរខ្លួនរហូតហ្នឹងអាហ្នឹងមនុស្សចងចាំហ៎ឧបមាដូចថ្មឡប់លើខ្លួនឯងកាលពីមុតបាយសឹកចិត្តដាច់កែងជើងអូលីអញ្ចឹងអាហ្នឹងទៅបីម៉ាដាច់ខ្យល់ទៅក៏នៅរអាថ្មចាំដែរអាគាត់លីទៅពេទ្យរត់កដាលភៀងសកម្មភាពយ៉ាងម៉េចយ៉ាងម៉េចវានៅក្នុងភ្នែកយើងឃើញអាហ្នឹងអាល្អបំផុតអញ្ចឹងយើងចាំចាំរហូត
ហើយអាក្រក់បំផុតក៏យើងចាំដែរឧបមាថាល្អម៉ែធ្វើរាល់ថ្ងៃតិចឲ្យបាយឲ្យទឹករាល់ថ្ងៃហ្នឹងអត់សូវចាំទេប៉ុន្តែបើម៉ែទៀះមកកភ្លៀងហ្នឹងនិយាយពីចាំមួយជីវិតបាទហ្នឹងហើយឬម៉ែជេរពាក្យសម្ដីអីលើក្រោមតាបន្តិចសោះហ្នឹងយើងចាំបើអាសក្តីល្អរបស់ម្ដាយឪពុកធ្វើជាមួយយើងរាល់ថ្ងៃយើងអត់ចាំបាទអាធម្មតាធម្មតាហ្នឹងអត់ចាំតែរឿងណាដែលវាហួសវិស័យទៅដែលយើងគិតថាវាហួសវិស័យយើងចាំយ៉ាងណាមនុស្សយើងគ្រប់គ្នាដូចគ្នាអ្វីដែលយើងទៅជាមួយគឺតែពីរនឹងដូចគ្នាកុសលមួយនិងអកុសលមួយបន់មួយបាបមួយបោះតែពីរនឹងទេទៅជាមួយយើងបន់មួយបាបមួយបោះកុសលមួយនិងអកុសលមួយអាពីរនឹងទៅជាមួយបោះគឺបន់និងបាបបោះអញ្ចឹងយើងគួរកប់បីតោងបន់ឬតោងបាបទាំងអស់គ្នាញោមណាតោងបន់ឲ្យបានច្រើនដូចថ្មបច្ចៈថាកុំឲ្យដូចឈូកណាវាដោះចេញពីទឹកដល់ទៅពេលលូតផុតពីទឹករស់ដោយសារទឹកប៉ុន្តែលែងត្រូវការទឹកអ្វីដែលផុតឡើងពីទឹកហើយលែងត្រូវការទឹកដាក់ជាមួយទឹកលែងជាប់ទាំងផ្កាទាំងស្លឹកអញ្ចឹងយើងបានមកមនុស្សដោយសារបុណ្យកុំឲ្យបានមកមនុស្សឲ្យភ្លេចបុណ្យភ្លេចកុសលអញ្ចឹងប្រឹងតោងបុណ្យកុសលឲ្យបានច្រើនជាបនិស្ស័យទាំងអស់គ្នាព្រោះអត់មានយកអីក្រៅអំពីបុណ្យកុសលនឹងទៅជាមួយទេញោមមើលពេលបូជាសពឬកម្មវិធីបន់សពមួយមួយស្រុកនេះគេមិនមានទំលៀមទម្លាប់ល្អដូចខ្មែរយើងមែនប៉ុន្តែមកនឹងបច្ចៈប្រាប់ញាតិញោមដែលមិនដែលឃើញកូនចៅអ្នកនៅស្រុកនេះខ្មែរយើងឲ្យតែមានអ្នកស្លាប់គេរៀបចំរបៀបរបបកម្មវិធីល្អល្អណាស់សម្រាប់ឲ្យយើងអ្នកនៅរស់នឹងពិចារណាឧទាហរណ៍ដូចសណ្ដោងស្បូវផ្្លាំងប្រាជ្ញលាជបោះមុខភ្លើងភះចិញ្ចៀនត្បូងណាប្រែរូបអីអីនឹងសត្វតែមានអត្តន័យសំខាន់សំខាន់ដែលកូនចៅនៅស្រុកនេះអត់ដែលបានឃើញទេបាទទាំងអស់គ្នានឹងភាកច្រើនគឺអត់ដែលបានឃើញតែម្ដងមិនមែនភាកច្រើនគឺទាំងអស់គ្នាមិនដែលបានឃើញដោយសារមិនមានពិធីអស់នឹងធ្វើឲ្យយើងឃើញនៅស្រុកនេះដឹងតែអោសចេញពីភួររាល់ចូលកន្លែងលមកបាទនឹងអត់មានពិធីអីឲ្យកូនចៅបានយល់អំពីរបៀបរបបសំខាន់សំខាន់នេះឧទាហរណ៍ថាប្រាជ្ញលាជប្រាជ្ញលាជខ្មែរយើងនៅខ្មែរធ្វើរាល់ថ្ងៃហ្នឹងបើប្រសង់មិនពន្យល់លោកទេសនាមិនយល់អត្តន័យឲ្យអ្នកធ្វើនឹងយល់ទេអាត្មាឃើញយល់ខុសសឹងតែគ្រប់គ្នាពេលបាចប្រាច់លេខនឹងខំដាក់ក្របស្កផងខំដាក់លេខនឹងអាលេខនឹងដាក់ឲ្យស្របស្កណាដាក់លុយផងគ្រាន់តែលុយกระดาษ1,500នឹងដូរចង់ពីរបាវឯណោះអ្នកមានអា5500 1,000នឹងហើយច្រើនដែរណាញោមតាំងពីពេញដល់កំពង់ចាមអីបាចលើឡានទៅរហូតហើយសួរថាម៉េចចាំបាច់ដូរលុយទាំងបាវយកមកបាចចោលតាមផ្លូវថាមិនមែនបាចចោលទេទស្សនៈគាត់គឺគាត់បាចឲ្យឪពុកម្ដាយរបស់គាត់នឹងដែលស្លាប់ទៅឃើញអាហ្នឹងដែលគេហៅថាមិច្ឆាទិដ្ឋិដោយយល់ខុសនឹងអត់ដឹងថាតើដូនតាធ្វើនឹងធ្វើដើម្បីអីមិនមែនសម្រាប់អ្នកស្លាប់ទេគឺសម្រាប់យើងអ្នកនៅរស់នឹងពិចារណាឲ្យពិចារណាថាអាលេចដែលយើងបាចតាមផ្លូវទៅកាន់កន្លែងបូជាកន្លែងបច្ចុះមួយមួយតាំងពីផ្ទះរហូតដល់កន្លែងបូជាកន្លែងបច្ចុះនឹងឲ្យយើងអ្នកនៅរស់គ្រប់គ្នានឹងពិចារណាថាសាច់ស្បែកសក់តសៃឆ្អឹងមកតួខ្លួនយើងអាការៈ32នឹងកេសាសក់លោមីរោមអ្នកខាកញ្ចក់តន្តាថ្មិញតាក់ចោស្បែកម៉ាំងសាំងសាច់នាហារោសៃអត្ថិឆ្អឹងទាំងអស់នឹងគឺដីទឹកភ្លើងខ្យល់នឹងមកតួខ្លួនយើងទាំងអស់នឹងទៅជាដីទឹកភ្លើងខ្យល់ហើយចោលរត់រាយលើបធរណីដោយអាលេចដែលគេបាចអញ្ចឹងឲ្យយើងចេះពិចារណាថាកុំជាប់ជាពាក់ជាមួយរូបនឹងច្រើនពេកកុំហួងហែងជាមួយរូបនឹងច្រើនពេកកុំក្បត់ប្រពន្ធកូនតរ2រ3ដោយសារតែរូបកុំជះទឹកអាស៊ីតដាក់គ្នាដោយសារតែរូបទីបំផុតអារូបនឹងគ្មានន័យទេតែងចោលរត់រាយលើដីដូចអាលាជគេបាចនឹងចឹងថ្ងៃនឹងមកកើតនៅអាមេរិកដាច់ខ្យល់នៅអាមេរិកបូជានៅអាមេរិកឆ្អឹងសាច់យើងមិនចោលនៅអាមេរិកស្លាប់ពីអាមេរិកទៅកើតនៅខ្មែរវិញដាច់ខ្យល់នៅខ្មែរចោលសាច់ចោលឆ្អឹងនៅខ្មែរដាច់ខ្យល់ពីខ្មែរទៅកើតនៅអូស្ត្រាលីនៅកាណាដាថាចោលគ្រប់កន្លែងដូចលាជដែលគេបាចតាមផ្លូវនឹងចឹងយល់មកនិយាយញោម
អត់មានខ្លឹមសារអីទេរូបកាយនេះដែលយើងមិនគួរចំណែនប្រច័ន្ទឈ្នាននេះឆ្លោះទាស់ផិតក្បត់គ្នានឹងគ្នាគួរមានប្តីប្រពន្ធមួយមួយស្មោះត្រង់នឹងគ្នាគោរពផ្ដល់តម្លៃគ្នាកំបៀតបៀនគ្នាដោយសារតែរូបអ្នកខ្លះក្រើនគេឆឹកបន្តិចទៅប្តឹងគេដាក់គុកដាក់ខ្នោះដាក់ច្រវាក់ទាសំណងជំងឺចិត្តអីហើយដល់មែនតែនដោយអាត្មាឡំនិយាយថាដល់ឲ្យដាច់ខ្យល់ទៅអាចារ្យចប់ជីកមួយស្រុកនេះអត់ដែលឃើញទេបើស្រុកខ្មែរអាចារ្យយោគីហ្នឹងនៅចប់ជីកនៅនោះហ្នឹងហ្នឹងហ่ะចប់ជីកហ្នឹងនៅបុករុកបុករុកឲ្យវាឆាប់ឆេះអស់ហើយអាចារ្យចប់ជីកមួយអំបិលម្នាក់គាត់ក្បាលក៏ទុយតួខ្លួនបុកលិចបុកកើតអត់មានដែរអាណាងើបមកប្តឹងអាចារ្យផងបងនឹងហើយកាលនៅរស់គ្រាន់តែគេប៉ះតែមិនតិចនឹងចោតគេប៉ឹងគេណាយកសំណងនឹងដាក់គុកដាក់ខ្នោះដាក់ច្រវាក់ដល់ឲ្យដៃខ្យល់ទៅអាចារ្យចប់ជីកមួយអំវិលស្រាយចិត្តអត់ដែរគេអាណាមងើបមកប៉ឹងអាចារ្យបងហើយនៅរស់ខ្លាំងណាស់ម្នាក់ម្នាក់គ្រាន់តែគេនិយាយតិចតួចប៉ះលើមិនបានទេឆាវខឹងនឹងប៉ឹងទាស់កើតរឿងបងអត់មានអធិស្ឋៃតែនឹងគេឲ្យយើងរៀនពិចារណាបងវ៉ែមកលៀតយើងវិញអើបាច់លុយអាខ្លះបាច់លុយដុល្លារខ្មោចបាច់ឲ្យម៉ែឲ្យឪហើយចុះយើងពិចារណាតិចខ្ញុំបើដុល្លារនឹងបានដល់ម៉ែមែនមិនត្រូវម៉ែនឹងគេដាក់ខ្នោះនៅនោះហ៎បើដុល្លារនឹងយើងចាយអត់កើតផងនឹងដុល្លារខ្លែងខ្លាយឲ្យបោកម៉ែទាំងម៉ែនៅរស់លោដល់ដៃខ្យល់នៅរបោកម៉ែទៀតឧទាហរណ៍អញ្ចឹងហើយបើបាច់លុយយើងទៀតបងក្មេងវារើសទៅយើងពិចារណាថាมันមានប្រយោជន៍សម្រាប់អ្នកស្លាប់ហើយគុណនៅវិបត្តិក្មេងនឹងវារើសវារត់ដដើមគ្នាទៅវាឃើញតាមផ្លូវហែតាមផ្លូវជាតិខ្ញុំហែបដើបាច់បដើអាផ្លូវលំអីទេផ្លូវជាតិអីបាច់បដើអីបដើក្មេងវាឃើញវាមិនដដើមនេះហើយដដើមនេះឡានកិនម៉ូតូកិននេះងប់ទៀតនឹងឲ្យយើងគិតពីគុណនៅវិបត្តិមានច្រើនណាស់តាមពិតគេអត់មានធ្វើសម្រាប់អ្នកស្លាប់ទេគឺសម្រាប់ឲ្យយើងអ្នកនៅរស់រៀនពិចារណាគុណនៅវិបត្តិមួយទៀតយើងគប្បីពិចារណាថាបើយើងបាច់លុយយើងអញ្ចឹងមិនឲ្យតម្លៃរូបិយប័ណ្ណរបស់យើងទៀតបោះចោលរ៉ាត់រីបើស្រុកថៃស្រុកដតីគេចាប់ដាក់គុកណាខ្ញុំហ្នឹងស្រុកអាកាំងមិនដឹងបើថៃគេចាប់ដាក់គុកហ៊ានតែហែកលុយនៅមុខគេគេឃើញគេចាប់ដាក់គុកត្រូវតែគោរពរូបិយប័ណ្ណរបស់គេឯងនេះដូរទាំងបាវបាយតាំងពីពេញដល់ពងចាមអីនោះបោះហ្នឹងចោលរ៉ាត់រីហ្នឹងហើយបានស្រុកយើងវាចេះតែចឹងមិនផ្ដាល់តម្លៃខ្លួនឯងអ្វីដែលជារបស់ខ្លួនឯងគឺមិនដែលផ្ដាល់តម្លៃគោរពទេប៉ិនមិនថាទេបោះនឹងរឿងច្រើនណាស់ដែលយើងគប្បីពិចារណាហោនឹងរឿងលេខមួយរឿងបាច់គេឲ្យយើងពិចារណាតើសាច់ស្បែកសក់តើសាច់ឆ្អឹងយើងនៅមានតម្លៃជាទីត្រូវការតើពេលនៅខ្យល់ទេបងស្រឡាញ់អូនអូនថតមកប៉ោះនឹងស្អាតតើនៅខ្យល់ទេកើឯងដាច់ខ្យល់ឡើងលើមុខម៉ែវាសម្លឹងចុះចុះក្រោមឡើងសម្លឹងឡើងផ្ទះឡើងម្លឹងផ្ញើលោកគុណលោកគ្រូចារអធិការនៅវត្តធម្មចក្រាមឲ្យលោកគ្រូឯងណាសុំផ្ញើរូបថតផងដោយអំស្រួលឯងប្រពន្ធដូចមើលមឹកផឹកងេកផឹកងេកហ្នឹងអាប្តីដូចមើលផឹកមើលងេកហើយរូបថតអាមនុស្សនៅរស់អត់អីទេដូចអត់ចាប់អារម្មណ៍ភ្នែកមើលទេប៉ញ្ញោមចំណាំថាបើមនុស្សនឹងស្លាប់ហើយដូចភ្នែកសម្លឹងមកយើងមកឡើងសម្លឹងចុះសម្លឹងអារម្មណ៍ខាងក្នុងនឹងវាដោះមកចឹងមកហ្នឹងដូចមានអារម្មណ៍ថាអត់ស្រួលឯងត្រូវយកទៅផ្ញើលោកបាទតារូបថតនឹងយើងពិចារណាថាអត់មានអ្នកណាຕົកក្បែរខ្លួនផងកុំថារូបចោះតម្រាំរូបយើងណានៅរស់បងស្រឡាញ់ណាស់និងអូនស្រឡាញ់ណាស់បងល្អណាស់អូនល្អណាស់ឯងដាច់ខ្យល់តែ5 6នាទីមិនតាន់ទេ1ម៉ោង2ម៉ោងអូសឯងចោះទៅលើផ្ទះដាក់ក្រែក្រោមផ្ទះហើយតាមមួយថ្ងៃយ៉ាងយូរទៀងចូលក្តាមមឈូសហើយអត់មានអ្នកណានៅក្បែរយើងទៀតទេអញ្ចឹងរូបកាយយើងនេះมันមានតម្លៃទេនៅពេលដែលផុតខ្យល់ដូចលេខដែលគេបាចចោលលើបធរណីអញ្ចឹងបងឲ្យយើងរៀនពិចារណានឹងដើម្បីអីដើម្បីឲ្យយើងកើតការពិចារណាតក់ស្លុតក្នុងដំណើរជីវិតកុំឲ្យបៀតបៀនគេ
រស់នៅឲ្យមានសេចក្តីល្អក្នុងខ្លួនពោះយើងម្នាក់ម្នាក់ខំដើម្បីរូបមិនអញ្ចឹងខ្ញុំហ៎ប៉ិនលោកចង់បញ្ជាក់ថាទីបំផុតទៅអារូបនឹងរកអីជាទីពឹងដែលយើងត្រូវខំខំដោយសមាជីវៈអត់អីទេខំដោយសច្ចរិតត្រឹមត្រូវអត់អីទេប៉ិនអាខំមិនត្រឹមត្រូវអាលួចឆក់ប្លន់កັບគេងប្រវាញ់គេបំបត្តិបំផ្លែងឯកសារយកដីគេយកផ្ទះគេគៀបសង្កត់គេជីកជន់គេហ្នឹងអាហ្នឹងដែលលោកឲ្យយើងរៀនពិចារណាអាហ្នឹងអាខំអញ្ចឹងខំដើម្បីអីថាដើម្បីរូបបើទីបំផុតយករូបហ្នឹងទៅឯណារូបអ្នកណាបើដូចញោមដូចអាត្មាអីនេះសំគាល់តែអាត្មាត្រឹមតែបញ្ញត្តិធម៌ម៉ែអាត្មាដាក់ឲ្យតែភក្តីហ្នឹងទេបើគេស្គាល់ភក្តីហ្នឹងបើកើតមកភ្លាមម៉ែអាត្មាអត់ហៅភក្តីហៅអាចោយចេញអាចោយបាត់ទៅអត់មានចេញភក្តីទេភក្តីគាត់តែបញ្ញត្តិស្រាគាត់ថាហ្នឹងមិនចេះស្រាគាត់ឲ្យទៅបើនឹងអត់មានយើងសោះដែលត្រូវឆ្លោះគ្នាបើនឹងចឹងចឹងយើងរៀនរស់ប្រកបព្រមដោយធម៌ពិចារណាចឹងឲ្យដូចពិធីទាំងអស់ហ្នឹងលោកពិចារណាឲ្យយើងរៀនពិចារណាថាគុណធម៌ជីវិតនឹងមានតម្លៃណាស់អង្គុយបានតិចទៀតអីមើលដូចកែលកអូលហើយទេឲ្យវែងទៀតអាហ្នឹងព្រោះហូបបាយតែអូហើយចឹងប្រហែលជា2ម៉ោងទៀតចាំចប់និយាយលេងឯងញោមប្រហែលជា10នាទីជាងឯទៀតចប់មកដឹងអ្នកស្រុកក្រៅអង្គុយមិនសូវបានយូរបើណោចឹងគុណធម៌ជីវិតហ្នឹងសំខាន់ណាស់ដូចពិធីបន់យើងថ្ងៃហ្នឹងចឹងយើងមកអត់ត្រូវសុបាយទេយើងមកត្រូវស្រណោះនឹកឃើញការលោកឪពុកកាលចិត្តានៅបច្ចុប្បន្នលោកណាបីបាច់ថែរសាឃុំក្រងអនុសាវរីយ៍ល្អល្អក្នុងដំណើរជីវិតដែលគាត់មានចំពោះយើងណាខណ្ឌនឹកសង្វេគក្នុងដំណើរជីវិតប៉ុណ្ណឹងបុណ្យកុសលកើតបងណាកុសលកើតព្រោះតែការតក់ស្លឹករន្ធត់ក្នុងដំណើរជីវិតរបស់យើងកាលណាយើងតក់ស្លឹកធ្វើឲ្យកាយវាចារបស់យើងនឹងមានរបៀបរៀបរយយើងអត់ទៅប្រព្រឹត្តរឿងមិនកប់បីក្នុងផ្លូវទាំង3ហ្នឹងអញ្ចឹងបានព្រះលោកសម្ដែងថាទៅពិធីបុណ្យសពដែលបានបុណ្យច្រើនគឺនៅត្រង់លៀងសង្វេគសង្វេគតិចបានបុណ្យតិចសង្វេគច្រើនបានបុណ្យច្រើនសង្វេគខ្លាំងបានបុណ្យខ្លាំងសង្វេគតិចបានបុណ្យតិចនឹងប៉ិនអ្នកស្រុកនេះទៅបុណ្យសពឬអត់ឃើញសង្វេគអីផងបងនឹងទៅជូនកាសើជុំគ្នាសុបាយចឹងតើអាត្មាដល់ឃើញចឹងមិនដឹងមានន័យថាម៉េចទេខ្ញុំនឹងញឹមសុបាយចឹងទៅកាលណាដាក់ផ្កាហើយនឹងសើកិលទាញទូរស័ព្ទមកនិយាយនេះនិយាយនោះគេឲ្យយើងទៅសង្វេគតក់ស្លុតពិចារណាថាថ្ងៃហ្នឹងអ្នកនៅក្នុងមឈូសសពមួយម៉ោងក្រោយឬវិនាទីក្រោយអញក៏អាចដូចអ្នកនៅក្នុងមឈូសនឹងចឹងលោកឲ្យយើងរៀនពិចារណាចឹងដើម្បីអីដើម្បីចងខ្លួនយើងទៀតជីវិតអញនឹងវាផុតរលត់ទៅដូចអ្នកក្នុងមឈូសនឹងគ្រប់ពេលចឹងអញតាំងដកដង្ហើមចេញដកដង្ហើមចូលកុំគិតអាក្រក់កុំធ្វើអាក្រក់កុំនិយាយអាក្រក់កុំបៀតបៀនគេដោយសេចក្តីអាក្រក់ឃើញចងខ្លួនយើងចឹងចឹងអាហ្នឹងគឺជាវិធីចងខ្លួនយើងឲ្យប្រព្រឹត្តសេចក្តីល្អនឹងចឹងដូនតាក្តីប្រពុតក្តីព្រះអង្គបង្រៀនយើងមេរៀនជីវិតល្អល្អណាស់អានឹងបាចលេចហោចុះដូចពិធីប្រែរូបអ្នកអាសំខាន់ជាងគេអភិសិញ្ចៀនត្បូងឲ្យញោមបើអ្នកមានអ្នកមានដែលចេះតាចិញ្ចឹមជីវិតដោយមិនត្រូវនឹងបើស្ដាប់អានឹងទៅពិចារណាទៅគឺគួរតែឈប់ប៉ិនមិនទេគេអត់មានពេលស្ដាប់ធေါ်ទេញោមបើនឹងប៉ិនបើស្ដាប់ទៅយល់ម្លេះសំអត់មានតែណាកើតຕົកទឹកភ្នែកដោយសារអ្នកទាំងអស់នឹងទេនឹងញោមឲ្យឯកសារប្លង់រឹងប៉ុណ្ណាក៏ដោយតែគេចង់បានហើយគេយកទាំងអស់នឹងណាចឹងយើងយកមកពិចារណាដោយពិធីភាសចិញ្ចៀនត្បូងហ្នឹងអាអ្នកចង់បានរបស់គេគ្មានទីបញ្ចប់ហ្នឹងយកកម្មវិធីហ្នឹងមកពិចារណាដូនតាយើងក៏ឲ្យពិចារណាមិនភាសចិញ្ចៀនត្បូងហ្នឹងពេលមានអ្នកណាស្លាប់អ្នកស្លាប់ហ្នឹងគឺអ្នកនៅក្បែរខ្លួនអ្នកស្លាប់ហ្នឹងដឹងជាងគេបើប្រពន្ធស្លាប់ប្តីដឹងជាងគេបើប្តីស្លាប់ប្រពន្ធដឹងជាងគេឬក៏កូនស្លាប់ម៉ែដឹងជាងគេបើម៉ែស្លាប់កូនដឹងជាងគេតើម៉ែខ្ញុំឪខ្ញុំប្តីខ្ញុំប្រពន្ធខ្ញុំឬកូនខ្ញុំចូលចិត្តអីជាងគេហើយស្ត្រីភិកច្រើនកវលខ្សែកអញ្ជៀននឹងរបស់របរអីចឹងទៅរបស់ដែលគាត់ស្រឡាញ់ជាងគេហោបុរសនាលកាចឹងទៅ
ឬក៏ខ្សែកមួយចឹងទៅឬក៏ស្អីមួយរបស់មានតម្លៃស្អីមួយចឹងអ្នកស្លាប់នឹងស្រឡាញ់ស្អីជាងគេគេយកអានឹងទៅដាក់ប៉ិនដូនតាយើងច្រើនតែចងជៀនតែម្ដងជាប់មាត់ក្អមនឹងជីទូទៅជៀនចឹងបានគេប្រើពាក្យថាភេសជៀនត្បូងមកពីមនុស្សគ្រប់រូបអត់មានស្រឡាញ់អីជាងស្រឡាញ់លុយទេចឹងគេចងមាសចងប្រាក់នឹងដាក់នៅក្នុងមាត់ក្អមដល់ពេលលើកមកឆោតមកឈូសសពដល់កន្លែងបូជាគេយកអញ្ជៀននឹងអាចារ្យយោគីដោះតាញ់ជៀនយកមកសិនទុកអាកមនឹងនៅលើកញ្ជើនឹងវិញសិនដដែលដល់ពេលបូជាឆេះសោះហើយបានគេចាប់ដើមស្រោចហើយគេប្រែរូបគេធ្វើពិធីពយលបន្តទៀតអញ្ចឹងអញ្ជៀននឹងមុនពេលបូជាគេដោះអញ្ជៀនចេញពីមាត់ក្អមមកយកមកញុលមាត់យើងអាមាត់យើងអ្នកស្លាប់នឹងគេហ៊ូសហ៊ូសចុះហ៊ូសឡើងគេសួរកូនចៅកូនចៅយល់ទេតើតើពិធីនឹងមានន័យថាម៉េចអត់យល់ទេតានឹងហើយចៅកូនទាំងអស់គ្នាមើលគាត់នឹងកាននៅរស់គាត់ស្រឡាញ់អាហ្នឹងគាត់ស្រឡាញ់ជៀនហ្នឹងស្រឡាញ់ខ្សែកហ្នឹងចង់បានណាអ្នកណាប៉ះក៏មិនបានសំបីតកូនឯងប្តីឯងក៏ប៉ះអត់បានដែរដាក់ក្នុងទូចាក់3-4ជាន់នោះមិនយ៉ាងញោមហ៎ប៉ាឥឡូវនេះខ្ញុំជាសាច់ដតីយកមកញុកដល់មាត់គាត់ហើយក៏គាត់អត់ដឹងឮដែរខ្ញុំចង់ដកកប៉ាវខ្ញុំដាក់ក្នុងកប៉ាវខ្ញុំយកទៅឲ្យប្រពន្ធខ្ញុំនៅផ្ទះក៏គាត់អត់ដឹងឮដែរលែងហួងហែងបានហើយហួងហែងបានតែនៅខ្យល់ទេរបស់មានតម្លៃដែលយើងស្រឡាញ់ប៉ុណ្ណាក៏ដោយចឹងរស់នៅត្រូវមានគុណធម៌ជីវិតសូមបីតែមាសដែលយើងស្រឡាញ់ជាងគេគេយកមកញុកដល់ក្នុងមាត់ហើយគេដកចេញទៅណាក៏យើងអត់ដឹងដែរចឹងរស់ត្រូវប្រកបព្រមដោយគុណធម៌និងសេចក្តីល្អក្នុងខ្លួនឃើញទេដូនតាយើងធ្វើពយលល្អល្អណាស់ញោមពិធីមួយមួយរបស់គាត់ហើយដូចប្រែរូបចឹងពេលបូជាឆេះសោះអស់ហើយគាត់ធ្វើពិធីប្រែរូបហ្នឹងគាត់គោះវងមូលចឹងមកក្បាលអោសមកក្រោមមកតួខ្លួនទាញឆ្វោកឆ្វោកមកជើងដៃហើយគាត់សួរយើងហ៎មិនទៅកូនទាំងអស់គ្នាព្រលឹមឡាអាតឹមភ្ញាក់មកមីងមាំងមីងមាំងគេដុតដុតឆេះណានឹងអាតៅអាតៅក្បែរកន្លែងបូជាអាថ្មឯហ្នឹងកាលនៅតូចតូចញុំស្រីស្លាប់ហ្នឹងព្រលឹមឡើងគេដើរងើបទៅក្បែរកន្លែងបូជាហើយហ្នឹងអាព្រលឹមឡើងយើងងើបងើបបូជាម៉ោង5ម៉ោង6រើសឆ្អឹងហ្នឹងទៅហ៎ហើយសពបូជាអត់តាន់ឆេះអស់ទេនៅដុំដុំហ្នឹងគាត់កាប់គាត់បោះទៅព្រៃទៅអីខ្លះចឹងទៅនឹងយើងមិនអីបូជាដូចយើងនៅណេះដាក់ទៅឆេះអស់ញោមអត់ទេបូជាតកុលចេកឯងអស់យើងធម្មតាហ្នឹងចឹងមកយប់អ្នកខ្លះឆេះអត់អស់ទេអូចឹងព្រលឹមឡើងទៅទៅហើយគាត់គូសហើយគាត់សួរមិនទៅកូនគាត់ធ្វើពិធីហ្នឹងដើម្បីអីព្រោះមានអ្នកខ្លះភ្ញាក់ពីដេកឡើងម៉ែទាំងមូលនៅសល់តែខ្ជូងអោទាំងមូលនៅសល់តែខ្ជូងយំរហូតដល់ស្លាប់ក៏មានចឹងដូនតារោពិធីមួយទៀតថាត្រូវពយលកុំអោយមនុស្សហ្នឹងវាតក់ស្លុតពេកមកដល់គាត់ពយលចឹងម៉េចទៅកូនកងគូនឹងរូបនឹងដូចម៉ែទេដូចឪទេអើយតាតាឯងមិនដឹងគូអ្នកណាផងទាញក៏ទាញលេចទាញកើតឲ្យសួរដល់ដូចឪខ្ញុំអត់ដូចទេសួរម្ដងពីរដងបីដងបានគាត់ពយលថានឹងឲ្យកូនចង់ទេវតាអិនព្រំពីណាយកមកជប់រូបម្ដាយយើងឪពុកយើងឲ្យរស់ដោយសភាពដើមគឺមិនអាចទេចឹងកូនឈប់យំតក់ស្លុតរន្ធត់ណាលែងកិត្តការងារលែងហូបបាយលែងហូបទឹកលែងសម្រាកលែងសម្រានត្រូវអត់ធ្មត់ត្រូវហាត់ចិត្តសង្កត់ចិត្តថាមនុស្សយើងគ្រប់គ្នាចឹងទាំងអស់តាខ្យល់ទាំងហើមបន់កុសលអស់ហើយអាយុអស់ហើយគឺគ្មានអ្នកណាជប់គោះវាឲ្យរស់ឡើងវិញបានទេកូនឯងយំយ៉ាងម៉េចក៏ពុកយើងមិនអាចរស់ឡើងវិញបានដែរកាត់ចិត្តហើយអ្នកណាក៏តែងផុតរលត់ទៅដូចគ្នាទាំងអស់ហើយតែផុតរលត់ហើយអត់មានអិនព្រំណាមកជប់គោះវាឲ្យដូចឪពុកម្ដាយឬមនុស្សជាទីស្រឡាញ់របស់យើងវិញបានទេឈប់យំឈប់សឹកសួលអុលអាកិតការងារបន្តអ្វីដែលយើងត្រូវធ្វើគឺខំប្រឹងធ្វើបុណ្យសំកុសលដោយកូនចៅប្រុសស្រីលោកឪពុកចាន់ឡមថ្ងៃហ្នឹងចឹងអត់មានយំបានលោកឪពុកមកវិញទេអត់តរអិនព្រំណាមកគូសមកវាសមកគប់មកជប់មកបក់ផ្លាត់ឲ្យចេញអោឡើងវិញបានទេអត់មានទេចឹងឈប់យំខ្សឹកខ្សោសឹកសួលអួលអាក់និងស្ដាយសំណោះអាឡោះអាឡ័យខំប្រឹងធ្វើបុណ្យសំកុសលឲ្យទឹះកុសលជូនគាត់នឹងគាត់ពយលចឹងញោម
នឹងពិធីមួយមួយមានន័យហោដល់ពេលរើសឆ្អឹងចាប់សាប់គ្រប់យកខ្ជុងនឹងទៅបដែតនៅទឹកទន្លេឬចោលក្នុងទឹកឡូបើមានឡូក្បែរនឹងទៅពាំងបែរនឹងគាត់ចាក់ចូលក្នុងទឹកឡូហើយក្នុងក្អមនឹងមានខ្លាញ់ផងមានប្រេងផងគាត់ចាក់ចូលក្នុងក្អមនឹងហើយបានគាត់ចាក់វាយបំបែកអញ្ចឹងទៅអាអាបំបែកក្អមវាធ្លាក់ទៅណាញោមបំបែកក្អមបំបែកក្អមវាធ្លាក់ទៅណាវាវាហោះមកលើហើយវាធ្លាក់ទៅក្អមវាលាក់ទៅក្អមហើយចុះអាស្អីដែតនៅលើនៅទឹកខ្លាញ់ប្រេងដែលគាត់ដាក់នឹងវាអណ្ដែតនៅលើទឹកអញ្ចឹងគាត់បញ្យលទៀតថាបញ្យលគ្រប់សពពិធីទាំងអស់ដូនតាយើងធ្វើអញ្ចឹងគាត់បញ្យលថាកូនណាព្រោះមនុស្សខ្លះតែងទៅសួរលោកសួរអាចារ្យស្រឡាញ់ឪពេកស្រឡាញ់ម៉ែពេកអាចារ្យដេចគុណឪកណាស្លាប់ទៅតើគាត់ទៅណាដេចគុណអញ្ចឹងបាច់សួរទៅណាទៀតទេគាត់បញ្យលពិធីហ្នឹងវាយផងក្អមហ្នឹងអាបែងបែងធ្លាក់ទៅក្អមអាខ្លាញ់ខ្លាញ់អណ្ដែតនៅលើគាត់ប្រាប់ថាកូនណាកូនឯងមិនបាច់ពិបាកចិត្តទេបើឪពុកយើងសន្សំសេចក្តីល្អច្រើនដូចខ្លាញ់ហើយប្រេងនឹងអញ្ចឹងវានៅលើហើយតែបើគាត់សន្សំអកុសលច្រើនកាលនៅរស់ដូចម្បែងក្អមដែលគាត់វាយចុះទៅក្រោមអញ្ចឹងអញ្ចឹងសប្បាយចិត្តទៅឪពុកយើងធ្វើសេចក្តីល្អពិតជានៅខាងលើមិនទៅកន្លែងក្រោមផ្ដាល់ភាពកក់ក្ដៅផ្លូវចិត្តឲ្យកូននឹងថាសប្បាយចិត្តទៅឪពុកយើងទៅកន្លែងល្អម្ដាយយើងទៅកន្លែងល្អព្រោះកាលគាត់នៅរស់គាត់សន្សំទៅសេចក្តីល្អហ្នឹងឃើញទេពិធីរបស់គាត់មានន័យមានតម្លៃអញ្ចឹងយើងទាំងអស់គ្នានៅរស់រៀនមានជីវិតធ្វើម៉េចឲ្យយើងផុតរលត់ទៅឲ្យដូចខ្លាញ់ហើយប្រេងនៅលើទាំងអស់គ្នាណាញោមណាសូមអនុមោទនាអឺអញ្ចឹងខំប្រឹងចម្រើនគុណធម៌សេចក្តីល្អក្នុងចិត្តទាំងអស់គ្នាហើយអវ័យដែលចងកាយវាចាយើងមិនឲ្យប្រព្រឹត្តបាបកើតទាំងអស់គ្នាដឹងធ្នាំហ្នឹងដឹងធ្នាំចងកាយអាត្មាឲ្យធ្នាំមកក្របថ្ងៃហ្នឹងដឹងធ្នាំចងកាយចិត្តយើងកុំឲ្យកើតបាបហ៎ហើយកូនសិស្សអ្នកឆ្លប់រៀនដូចធ្លាប់ឲ្យថ្នាំដ៏សំខាន់គឺសតិនិងសម្បជញ្ញៈរលឹកដឹងខ្លួនហើយមានធម៌មួយដែលជាថ្នាំដ៏វិសេសព្រះលោកសម្ដែងថាអត្តានឹងឧបមង្កត្វាមកគ្រប់នឹងគឺពិសេសអត់អាចធ្វើអាក្រក់លើអ្នកដទៃកើតសូម្បីតែចង់និយាយដើមគេក៏និយាយអត់បានដែរខណៈចង់ចិត្តគិតទៅខឹងគេក៏អត់បានដែរហេតុអីលោកឲ្យយកខ្លួនយើងជាឧបមាទៅបុគ្គលដែលយើងពុកចង់ធ្វើអាក្រក់អបមាថាអង្គុយអង្គុយនឹកឃើញចង់និយាយដើមគេអមោះមាត់អង្គុយ3អ្នកជុំជើងគ្នាអ្នកឡប់និយាយដើមគេណាមែនយើងនេះទេណាណៃនោះទេដោយតាដាក់កូតប៉ុក3អ្នកហ្នឹងត្រូវជើងនេះអញ្ចឹងចង់និយាយរឿងអ្នកណាមួយសតិរលឹកផ្លែតទៅនឹកឃើញខ្លួនឯងជាឧបមាទៅបុគ្គលហ្នឹងហើយចាំបើអញតនេតនេគេមកហែកគេអញអញ្ចឹងដែរណាអញក្តៅក៏ហាយណាអាអ្នកហែកអញប៉ុណ្ណាដល់អញ្ចឹងដកមាត់យើងលែងនិយាយដើមគេហ្នឹងទៅនិយាយរឿងអីផ្សេងវិញអាចិតចង់បានរបស់អ្នកណាឧទាហរណ៍តាដើរដើរទៅឃើញលហុងគេទុំក្បែរលបងលេខលេខលេខកើតអត់ឃើញម្ចាស់គេរត់ទាញមកយកអត្តានឹងឧបមាកាត់ផ្ការលឹកផ្លែតហើយចាំបើលហុងហ្នឹងបោះអញអញຕົកផ្ញើកូនអញមកពីរត់ផ្សេងខែក្រោយហ្នឹងនេះថាមលេងហើយបើគេទាញបោះអញទៅបាត់អញក្តៅក្រហាយណាអ្នកយកប៉ុណ្ណាចុះឥឡូវអញយករបស់គេបើគេຕົកដោយអញចឹងណាក្តៅក្រហាយណាអញអ្នកយកប៉ុណ្ណាអត់យករបស់គេកើតទេថាសេចក្តីល្អក្រក់អីបន្តិចក៏ធ្វើអត់កើតទៅឲ្យតែមានខ្លួនឯងជាឧបមាទៅនឹងទៅគេយល់យល់មកញ៉េញោមយកសេចក្តីសុខទុក្ខរបស់គេមកដាក់នៅខ្លួនយើងជាឧបមាយើងស្រឡាញ់កូនយើងប៉ុណ្ណាគេក៏ស្រឡាញ់ប៉ុណ្ណឹងនឹងឧទាហរណ៍តែចង់ផិតក្បត់ប្រពន្ធកូនចុះបើអញជាប្រពន្ធអញវិញបើអញធ្វើអញ្ចឹងតើប្រពន្ធអញក្តៅក្រហាយនឹងអញប៉ុណ្ណាចុះបើអញជាប្តីវិញបើប្តីជាអញធ្វើអញ្ចឹងតើប្តីក្តៅក្រហាយនឹងអញប៉ុណ្ណាឲ្យតែមានខ្លួនឯងជាឧបមាអញ្ចឹងមនុស្សរស់នៅសុខនឹងគ្នាណាស់ញោមបើប៉ារាល់ថ្ងៃមកវាអត់មានអាថ្នាំហ្នឹងបើយកអាថ្នាំហ្នឹងមកដាក់ក្នុងខ្លួនយើងរហូតមើលតែចិត្តយើងគិតហ្មងគិតអកឯងតិចយកខ្លួនយើងមកជាឧបមាទៅនឹងអ្នកហ្នឹងតែម្ដងអញ្ចឹងសុខកើត
សេចក្តីល្អកើតគ្រប់គណៈចិត្តបុណ្យកុសលកើតគ្រប់ពេលទាំងអស់មិនបាច់មកវត្តក៏កើតបុណ្យដែរនៅតែផ្ទះអង្គុយលើឡានថាគ្រប់អរិយាប័ត្រកើតបុណ្យទាំងអស់ជឿទេញោមជឿទេអត់មានអស់បាយអស់លុយអស់កាក់ទេបុណ្យហ្នឹងបងទៅខេមភីងពងទៅហូបជុំគ្នាហ្នឹងក៏កើតបុណ្យដែរកាលណាគិតល្អនិយាយល្អផ្ដល់សេចក្តីស្រឡាញ់ឲ្យគ្នានឹងគ្នាហ្នឹងបុណ្យយកមិនអស់នៅផ្ទះយើងផ្ដល់សេចក្តីស្រឡាញ់ឲ្យម៉ែបើម៉ែស្លាប់ហើយអត់មានម៉ែផ្ដល់សេចក្តីស្រឡាញ់ផ្ដល់សេចក្តីស្រឡាញ់ឲ្យឪហើយបើឪស្លាប់ហើយអត់មានផ្ដល់សេចក្តីស្រឡាញ់ឲ្យឪកើតប្រពន្ធប្តីកូនហើយបើប្តីប្រពន្ធអត់មាននៅតែម្នាក់ឯងដូចលោកទៀតក្រែងតែឃើញស្វាញឹមដាក់ស្វានិងឃើញចាបញ្ញំដាក់ចាបុណ្យយកមិនអស់យកអាត្មាឃើញចារកាសាញឹមដាក់ប្រុកស្រឹងអីហ្នឹងបងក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 ូនញឹមដាក់ប្រាក់ហ្នឹងសាប់បុណ្យបងនឹងបុណ្យណាជួបសัตว์អញឹមដាក់សัตว์ជួបមនុស្សអញឹមដាក់មនុស្សផ្ដល់សេចក្តីស្រឡាញ់អានឹងឲ្យបុណ្យអត់មានអស់អីទាំងអស់ដាប់តនេះកូនចាំនឹងស្រួលចឹងណាបុណ្យណាស្រួលធ្វើណាស់យើងអ្នកសន្សំសេចក្តីល្អអត់ប្រាកដទេបុណ្យក្បែរខ្លួនយើងទាំងអស់ចឹងយើងប្រឹងចម្រើនគុណធម៌និងសេចក្តីល្អក្នុងចិត្តយើងទាំងអស់គ្នាអនុមោទនាចាប់ហើយណាញោមណាកុំវែងពេកនឹងមុនលាគ្នាទៅពិចារណាទាំងអស់គ្នាណាតកណ្ណាយើងប្រឡាក់ដោយអកុសលហើយអត់ដែលទៅកន្លែងល្អទេដោយថ្មបច្ចៈចឹងស្រុកនរោគ្មាននរណាជួយនរណាម្នាក់ម្នាក់ក្តៅផ្សាជាអនន្តក្តីទុករិតរួតត្រួតខ្យន់ខ្យន់ឥតមានស្រាក់ស្រន់វិលានណាស្រុកប្រែតលំបាកព្រោះអត់ឃ្លានយូរយូរទៅបានបរិភោគអាហារដោយផលដែលទៀនដល់ថ្លៃថ្លាដែលញាតករណាអត់ទើសឲ្យតិរិឆានព្រួយប្រានលំបាករស់ទោះបានដាក់ពោះខ្លះក៏ដោយក្តីសុខតែងមានយកស័តខ្សោយព្រោះផលផ្ដាល់ឲ្យទៅតាមកម្មស្រុកមនុស្សស៊ីចុះរស់មិនយូរគុនគូកំរោបាន100ឆ្នាំកើតចាស់ឈឺស្លាប់មានជាប្រចាំបញ្ញកម្មគូស្អាងឲ្យស្អាតស្អាតចឹងទៅនរក់គឺក្តៅកាហាយរហូតទៅប្រែតស្រេកឃ្លានរហូតនឹងមកតិរិឆានវែងអត់ស្គាល់ម៉ែស្គាល់ឪរហូតផុតជីវិតមកមនុស្សទោះបីស្គាល់ម៉ែស្គាល់ឪដឹងខុសដឹងត្រូវមានចំណីអាហារហូបចុកគ្រប់បែបយ៉ាងហើយប៉ុន្តែគុណគូអត់បានលើសពី100ឆ្នាំទេមនុស្សឥឡូវទៅរហ100ឆ្នាំមែនណាញោមបើតសែជាងម្នាក់ម្នាក់ជួបគ្នាអត់បែនដែរណាអួតរឿងសល់លុយផងណាហ្នឹងតែត្រឹមសែជាងហាជាងណាឥឡូវហ្នឹងនិយាយពីកាបូបធំធំហ្នឹងមិនមែនកាបូបដុល្លារទេអ្នកខ្លះសាឆ្នាំពេទ្យទេដាក់មកនេះនឹងជួបគ្នាអួតគ្នាតែរឿងឈឺណាមិនចឹងជួបគ្នាដោយសួរគ្នាតែរឿងឈឺញោមសំនួរដែលយើងសួរគ្នាដំបូងសំនួរអីមើលម៉ាត់ទៀតចុះពេលដែលយើងជួបគ្នាណាបែកគ្នាពីព្រឹកកាលល្ងាចឡើងហ្នឹងណាកាលណាបែកគ្នាពីព្រឹកឧទាហរណ៍តាឬក៏បែកគ្នាពីយប់ពេលល្ងាចអញ្ចឹងយើងបែកគ្នាពីធ្វើការទៅផ្ទះរៀងខ្លួនណាមកយប់ហ្នឹងព្រលឹមឡើងជួបគ្នាឡើងធ្វើការវិញសំនួរដែលយើងជួបគ្នាពេលព្រលឹមឡើងយើងសួរអីកាលណាជួបគ្នាភ្លាមសួរអីសុខសบายជាទេមនុស្សគ្រប់រូបគឺជួបគ្នាភ្លាមគឺសួរតាសុខសบายអត់ហេតុអីបានសួរសុខសบายអត់ហ្នឹងដោយសារតែមនុស្សគ្រប់រូបអាទុកនឹងវាច្រើនជាងសុខអញ្ចឹងបានសួរសុខនឹងគ្រប់គ្នាតែចាប់ផ្ដើមគឺសួរតែសុខសบายអត់មកពីបច្ចៈថាមនុស្សគ្រប់រូបទុកវាច្រើនជាងសុខបើយើងមានដែលជឿថាមនុស្សកើតមកមានតែមានទុកច្រើនជាងសុខណាអត់ទេមកធ្វើបន់អត់មានរអប្រាថ្នាសេចក្តីសុខរួចចាក់ទុកណាតែដុតធូបថ្វាយអង្គមកលគូដរព្រះឥឡូវសូមកើតជាតិណាណាបានប្តីល្អបានកូនល្អហ្នឹងហើយហើយកើតជាតិណាណាសុំឲ្យបានសក់ត្រង់សុំឲ្យថ្មានថ្មិញដោះត្រង់ជួសុំឲ្យស្បែកសស្អាតជាងជាតិនឹងមិនបាច់ទាញមិនបាច់រើតសុំឲ្យក្តោងច្មោះមកឲ្យត្រូវរឿងមកស្រាប់មកប៉ិនអាច្មោះត្រូវរឿងអាស្បែកសអាសក់ត្រង់អាថ្មិញល្អហ្នឹងវាគូបានថ្មិញល្អគូនឹងអីគូនឹងបាក់ទៅវិញ
ស្បែកអាលងវាគូនឹងជ្រួញទៅវិញអាសក់ខ្មៅវាជ្រួងនឹងគូនឹងសក់ទៅវិញអាចជួបប្តីល្អវាគូតែនឹងប្រាប់ប្តីទៅវិញហ្នឹងហើយអញ្ចឹងប្រាថ្នាផ្លូវរួចចាក់ទុកកុំផ្ដារហោអាផ្លូវក្នុងកងទុកហ្នឹងដូចអាត្មាបច្ចៈមិញអញ្ចឹងបច្ចៈប្រាប់គ្រប់គ្នាហើយថាជីវិតនឹងវាប្រជុំទៅដោយសេចក្តីទុកអញ្ចឹងយើងស្វែងរកសេចក្តីល្អដើម្បីរលាស់ខ្លួនឲ្យរួចពីសេចក្តីទុកហ្នឹងទាំងអស់គ្នានឹងប៉ុន្តែมันដឹងអញ្ចឹងទេมันដឹងថាខ្លួនឯងប្រជុំដោយសក្តិទុកតិចចេះតែឆ្ងាយវត្តចេះតែឆ្ងាយសក្តិល្អនឹងហើយខ្លួនកាន់តែចាស់ទៅជាប្រាប់ថាតិគុណហើយកណាឈឺចកេះឈឺយកងមកអង្គុយរៀនធោះអត់កើតទេអត់ទេគេប្រាប់ថាគីអើយទៅមហោវត្តមិនមានន័យថាឈឺយកងហើយកណាមកអត់រួចទេមិនមានន័យថាទៅជាឈឺយកងឈឺចកេះហើយទៅជាឆ្ងាយលោកវិញឆ្ងាយសក្តិល្អវិញគេឲ្យសញ្ញាថាអាហ្នឹងគីអើយទៅមហោធោះបើយើងវាអបសិទ្ធគ្នាដល់ពេលឈឺដល់គុណមកចិត្តដល់គុណអត់រួចទេមករៀនថតកើតទេមកស្ដាប់ថតកើតវាទៅអញ្ចឹងវិញដូចថ្មធ្លាប់ពីមុនមកប្រសងឲ្យតែចង់ឆាក់សឹកត្អូនតែឈឺច្រើនហ្នឹងតរគ្រូទាយគេថាងកណាដល់សឹកបានជាហើយបើនៅលោកទេអត់ជាទេអូហ្នឹងគេឈឺគេហត់មហោលោកក៏ប្រះឯងឈឺចាញ់ពីលោកតរប្រសងវិញនេះគឺផ្ទុយគ្នាមនុស្សអញ្ចឹងណ៎អញ្ចឹងយើងខំប្រឹងចម្រើនគុណធម៌និងសេចក្តីល្អទាំងអស់គ្នាចប់មែនតើណាម្ដងនេះអនុមោទនាទៀនចិញ្ចឹមបុតបរិសុទ្ធក្នុងផ្ទៃរហូតដល់ថ្ងៃបុតថ្លៃចាងកោទៀនចេញចំស្មោះទឹកដោះបបកូនរួងបានល្អព្រោះធសពបរំទៀនថ្វាយដល់សង់ចង់អត់ទឹងទីប្រែតណរូចពីឃ្លានព្រោះទៀនរំដំទៀនជីទេវធលំអសពបរំទៀនមានចិត្តស្មោះសង្គ្រោះជីវិតទៀនគឺជាទ្រព្យជាប់តាមសន្តានជាមិត្តរួមប្រានឆ្លងភពងងឹតទៀនកាច់បំបាក់មោហៈក្នុងចិត្តបានត្រាស់ដឹងពិតត្បិតទៀនបារមីហើយកូនប្រុងស្រីក៏បីចាំទុក
កូនម្ដាយឪពុកទេនេថាបត្តីកូនចាំមង្គល35-3រួចចាកអប្រីផុតភ័យអង្បាយយើងខ្ញុំគ្រប់គ្នាត្រូវលិចលង់ធ្លាក់ក្នុងអន់លង់បួនប្រការអន់លង់ទី1គឺកាមាដែលពេញសត្វតាក្នុងកាមគុណអន់លងទី2ភង្វោខង្វទាញសត្វទុំលាក់ក្នុងទុកធ្ងន់វិលស្លាប់វិលកើតជានិងរន់អត់មានស្រាក់ស្រានក្នុងភពបីអន់លងទី3តិតថោខង្វទាញសត្វទុំលាក់ក្នុងអង្វិជ័យប្រុងតិតថេញយល់មិនប្រប៉ៃអនក្តីបាបក្តីអត់អំពើអនឡងទី4គឺអង្វិជាបាំងសត្វនានីឲ្យស្ទាក់ស្ទើរនោមសត្វវងវែងមិនអើយធ្វើអំពើបន់ទៀន
ិលភីវនីហេតនិងព្រះគុណព្រះកាំងរណាគង់លើអាសនា